Rương srei ca nâng đầm rây Chùm phục ti mùi Khmênh srei đè miên chật lọ Tăng pi yu dìr na mộc hai Nơ knong phum đo ngọc ngặt mùi nơ mọt prey thông Miên khmênh srei đo sụp hiệp mẹ chmú srei ca Niêng ru nơ knong tè chơប្រណិតជាមួយជីដូនរបស់នាងដែលបានចិញ្ចឹមនាងតាំងពីតូចមកម្លេះពួកគាត់ក៏តែស្រីកាមិនដែលត្អូញត្អែទេជារៀងរាល់ព្រឹកគាត់បានបោសសម្អាតទីធ្លាយកទឹកពីអូរហើយយកផ្លែស្វាយស្រស់មកជូនយាយទោះបីជានាងមានតិចតួចក៏ដោយស្រីកាតែងតែចែករំលែកជាមួយអ្នកជិតខាងសត្វនិងសូម្បីតែមនុស្សចម្លែកជីដូនរបស់នាងតែងតែនិយាយថាសេចក្តីសប្បុរសមានតម្លៃជាងមាសហើយស្រីកាក៏ជឿជំពូកទី2រដូវស្ងួតនិងធូលីមួយឆ្នាំភ្លៀងមិនមកទេវាលស្រែរីងស្ងួតស្រះប្រែទៅជាភពមនុស្សម្នាក់ដើរទៅឆ្ងាយរកទឹកដោយកាន់ពីងយ៉ាងធ្ងន់ក្រោមពន្លឺថ្ងៃដ៏ក្តៅស្រីកាក៏ធ្វើដែរដោយតែងយកប្រាក់បន្ថែមជូនអ្នកជិតខាងវ័យចំណាស់ទោះយ៉ាងណាក៏ដោយនាងមិនដែលឈប់ញញឹមទេព្រឹកព្រលឹមមួយពេលនាងដើរកាត់ព្រៃនាងបាននិយាយអ្វីម្យ៉ាងនៅពីក្រោយដើមឈើសំឡេងបន្លឺឡើងដូចជាផ្គរលាន់ពីចម្ងាយដំរីមួយក្បាលបានដើរចេញទៅក្រៅមានរាងខ្ពស់និងខ្លាំងមានភ្នែកដូចព្រះច័ន្ទនិងភ្លុកដែលភ្លឺដូចប្រាក់ស្រីកាហត់តែមិនរត់ផ្ទុយទៅវិញនាងបានអន់ក្បាលដោយការគោរពជំពូកទី3វិញ្ញាណនៃព្រៃឈើដំរីមើលមកនាងដោយចិត្តសប្បុរសហើយនិយាយដោយសំឡេងស្ងប់ស្ងាត់ថាកូននៃពន្លឺខ្ញុំបានមើលបេះដូងអ្នកជួយដោយមិនបាច់សុំអ្នកផ្ដល់ឲ្យដោយមិនចង់បានខ្ញុំជាវិញ្ញាណអ្នកការពារព្រៃឈើហើយថ្ងៃនេះខ្ញុំនឹងផ្ដល់ឲ្យអ្នកនៅក្តីប្រាថ្នាមួយស្រីកាគិតដល់ជីដូនភូមិរបស់នាងអណ្ដូងទេនាងបានអន់ក្បាលម្ដងទៀតហើយនិយាយថាខ្ញុំប្រាថ្នាចង់បានភ្លៀងដូច្នេះមនុស្សនិងសត្វមិនរងគ្រោះឡើយដំរីលើកដើមរបស់វាហើយបញ្ចេញសំឡេងស្រែកយ៉ាងខ្លាំងពុកប្រមូលផ្ដុំនៅពីលើដើមឈើខ្យល់បក់បោកពេញព្រៃហើយបន្ទាប់មកភ្លៀងជំពូកទី4ការចាប់ផ្ដើមថ្មីមេឃបានបើកយ៉ាងទន់ភ្លន់ដំណក់ទឹកភ្លៀងបានថាប់ដីស្ងួតស្រះឈូកពេញពន្លកស្រូវមើលពីដីអ្នកភូមិរត់ចេញទៅខាងក្រៅសាច់រំលេងយ៉ាងសប្បាយរីករាយគ្មាននរណាម្នាក់ដឹងថាភ្លៀងមកពីណាទេគ្រាន់តែថាវាមានអារម្មណ៍ដូចជាពរជ័យស្រីកាជ្រុលស្ងៀមក្បែរសួនជីដូនរបស់នាងដោយញឹមខណៈដើមចេកផឹកជំពូកទី5ព្រះរាជទស្សនកិច្ចពីអភូតហេតុបានទៅដល់ស្ដេចគាត់បានធ្វើដំណើរទៅភូមិស្រីកាដោយចង់ជួបនារីដែលនាំភ្លៀងពេលទៅដល់ដំរីក៏លេចមកម្ដងទៀតដោយពាក់ក្រណាត់ពណ៌មាសនិងជួងពិសិដ្ឋស្ដេចលុតជង្គង់មានបន្ទូលថាកុមារនេះមានបេះដូងធំជាងវិមានរបស់ខ្ញុំចាប់ពីថ្ងៃនេះទៅនាងនឹងក្លាយជាគំរូរបស់យើងគាត់បានជូនទ្រូងមាសនិងសូត្រដល់ស្រីកាប៉ុន្តែនាងងក់ក្បាលយ៉ាងគួរសមសូមព្រះករុណាទ្រង់ជំនួសវិញសូមសាងសង់អណ្ដូងនៅគ្រប់ភូមិកុំឲ្យអ្នកណាស្រែកទៀតឡើយស្ដេចនៅស្ងៀមបន្ទាប់មកងក់ក្បាលដូច្នេះវានឹងក្លាយជាជំពូកទី5មួយក្មេងស្រីដែលបានផ្ដល់ឲ្យចាប់ពីថ្ងៃនោះមកអណ្ដូងត្រូវបានជីកពេញគល់ដើមឈើត្រូវបានដាំដំណាំបានត្រឡប់មកវិញហើយស្រីកាបានរស់នៅក្នុងជីវិតដ៏សាមញ្ញនិងមានសុភមង្គលដោយនៅតែចេះជួយនៅតែចែករំលែកនិងចិត្តសប្បុរសហើយប្រសិនបើអ្នកស្ដាប់ដោយយកចិត្តទុកដាក់នៅយប់ភ្លៀងនៅក្នុងព្រៃអ្នកប្រហែលជានៅតែការហៅរបស់ដំរីសីលធម៌នៃរឿងសូម្បីតែដៃតូចបំផុតក៏អាចនាំមកនូវពរជ័យដ៏អស្ចារ្យបំផុតនៅពេលដែលបេះដូងបរិសុទ្ធ